សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទពី Channel Link ខ្ញុំបាននាំរំប្រិយមិត្តទៅជួបជាមួយនឹងព័ត៌មានថ្មីថ្មីមិនចាំបាច់កុំចេញក្រៅផ្ទះសុកសៃឡាលីនប្រាប់ថាផ្ទះខ្លួនបាត់ហើយ7នាក់គេនៅផ្ទះហើយម្នាក់ដើរហើរអ្វីដែលបារម្ភនោះគឺដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានអំពីគ្រូសាសុកសៃឡាលីនដែលជានារីដ៏ស្រស់ស្អាតថែមជាតារាចម្រៀងរបស់រស្មីហងមាសសូមប្រិយមិត្តតាមដានទាំងអស់គ្នាអំពីព័ត៌មាននេះខ្ញុំដោយមានការយល់ច្រឡំពីសំណាក់បងប្អូនមួយចំនួនថាខ្លួនវិជ្ជមានកូវីដ -19 នោះតារាចម្រៀងសុកសៃឡាលីនកាលពីម្សិលមិញនេះបានចេញមុខបញ្ជាក់ជុំវិញរឿងនេះកុំឲ្យមានការយល់ច្រឡំតទៅទៀតសុកសៃឡាលីនបានបង្ហោះរូបថតជាច្រើនសន្លឹកកាលពីល្ងាចថ្ងៃទី30ខែមីនាឆ្នាំ2021អមដោយសារបញ្ជាក់ច្បាស់ថាជំរាបសួរបងប្អូនពូមីងទាំងអស់គ្នាពេលនេះបងប្រុសនាងខ្ញុំសុកសុធិរិតហៅឌិនវិជ្ជមានកូវីដ -19 ហើយឡានក្រុមលោកគ្រូពេទ្យបានមកយកគាត់ទៅព្យាបាលហើយដោយក្រុមគ្រូសានាងខ្ញុំទាំងអបានយកសំណាក់រួចរាល់អស់ហើយរួមទាំងខ្ញុំទោះបីខ្ញុំចាក់វ៉ាក់សាំង2ដងរួចមកហើយក្តីខ្ញុំផ្ទាល់មិនសូវជាបារម្ភខ្លួនឯងនោះឡើយព្រោះខ្ញុំមិនបានទំនាក់ទំនងផ្ទាល់អ្វីជាមួយនឹងគាត់ទេព្រោះផ្ទះខ្ញុំដៃលោខ្ញុំនៅមុខចាខ្ញុំនៅផ្ទះមុខដាច់ជាមួយស្រីលក្ខប្អូនស្រីខ្ញុំដែលបារម្ភគឺប៉ាម៉ាក់ដែលគាត់នៅផ្ទះក្រោយជាមួយបងប្រុសលទ្ធផលបែបណាខ្ញុំនឹងជម្រាបជូនបងប្អូនបន្តទៀតប៉ុន្តែផ្ទះខ្ញុំត្រូវបាត់ទ្វីហើយនេះហើយលទ្ធផលដែល7នាក់គេនៅផ្ទះហើយម្នាក់ដើរហើរមិនគិតខ្លាចក្រែងអាណិតអ្នកផ្ទះកុំបីកុំការពារណាបងប្អូនជាមួយគ្នានេះសុកសៃឡាលីនក៏បានបញ្ជាក់បន្ថែមថាបញ្ជាក់ជូនពូមីងបងប្អូនម្ដងទៀតកុំមានការភ័ន្តច្រឡំខ្ញុំស្ថិតក្នុងការយកសំណាក់ទៅពិនិត្យនៅឡើយមិនទាន់ដឹងលទ្ធផលនៅឡើយទេមានបងប្អូនខ្លះច្រឡំថាខ្ញុំគឺជាអ្នកតែឃើញវិជ្ជមានកូវីដ -19 នោះតាមពិតគឺបងប្រុសរបស់ខ្ញុំទេសុកសេឡាលីនបានបញ្ជាក់ថាបងប្អូនទាំងអស់គ្នាសូមអណិតដល់អ្នកផ្ទះមួយគ្រួសារ7នាក់គេមិនចេញផ្ទះទាំងអស់គ្នាតែមានម្នាក់ដើរហើរមិនគិតពីអ្នកផ្ទះបាននាំយកកូវីដ -19 ចូលផ្ទះដូច្នេះបងប្អូនទាំងអស់គ្នាត្រូវចាំឲ្យច្បាស់ថា3ការពារដើម្បីសុខសុវត្ថិភាពអ្នកផ្ទះនិងអ្នកជាទីស្រឡាញ់របស់យើងអ្នកដែលកើតជំងឺកូវីដ -19 គឺជាបងប្រុសរបស់សុកសៃឡាលីនមិនមែនជាសុកសៃឡាលីនឡើយចែកដូច្នេះតបព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយ Subscribe និង Like សូមអរគុណនិងសូមគោរពលា